កត្តាអីខ្លះដែលជំរុញឲ្យស្ត្រីនឹងគាត់ពិបាកក្នុងការមានកូនថ្ងៃនេះអ្នកគ្រូលើកយក4កត្តាធំធំដែលជាមូលហេតុចម្បងធ្វើឲ្យស្ត្រីគាត់ពិបាកក្នុងការមានកូនខ្លាំងកត្តាទី1ដោយសារតែសុខភាពរបស់ស្ត្រីខ្លួនឯងផ្ទាល់ស្ត្រីដែលគាត់ខ្សោយអង្គតិកខ្សោយសុខភាពអត់ល្អចាគឺគាត់ពិបាកក្នុងការមានកូនខ្លាំងមែនទែនទី2ស្ត្រីដែលគាត់មករដូវមិនទៀងទាត់ឬក៏រាំងរដូវចំពោះស្ត្រីដែលគាត់តែងតែមានការប្រែប្រួលទៅលើអរម៉ូនអេស្ត្រូហ្សែនចារដូវអត់ទៀងឬក៏រដូវរាំងអីនេះគឺគាត់ពិបាកក្នុងការបង្កកំណើតខ្លាំងមែនទែនពីព្រោះគាត់អត់អាចកំណត់ពេលវេលាដែលមេជីវិតញីខ្ជាក់បានទេអញ្ចឹងជាមូលហេតុដែលគាត់ពិបាកក្នុងការមានកូនកត្តាទី3ស្ត្រីដែលគាត់មានមេរោគផ្សិតឬក៏ជំងឺកាមរោគនៅពេលដែលគាត់កើតមានជំងឺកាមរោគឬក៏ពពួកមេរោគផ្សិតនេះគឺគាត់ពិបាកក្នុងការមានកូនដោយសារតែពេលដែលមេជីវិតញីខ្ជាក់មកចាគឺត្រូវបានពពួកមេរោគទាំងអស់នោះគឺសម្លាប់auto តែម្ដងចាហើយកត្តាចុងក្រោយទី4នោះគឺស្ត្រីដែលគាត់មានបញ្ហារលាកស្បូនស្បូនខ្សោយក៏ជាកត្តាជំរុញឲ្យគាត់មិនអាចមានកូនឬក៏ពិបាកក្នុងការមានកូនពីព្រោះនៅពេលដែលស្បូនគាត់ខ្សោយឬក៏ស្បូនគាត់រលាកធ្វើឲ្យក្តៅហើយមេជីវិតចាឈ្មោលចូលទៅក៏មិនអាចរស់បានមេជីវិតញីខ្ជាក់មកក៏មិនអាចរស់បានជាមូលហេតុធ្វើឲ្យស្ត្រីគាត់ពិបាកក្នុងការមានកូនខ្លាំងដូច្នេះសម្រាប់ស្ត្រីយើងដែលគាត់មាន4កត្តានេះហើយចង់បានកូនគួរតែពិចារណាឡើងវិញហើយបើចង់ដោះស្រាយទៅលើបញ្ហាអត់កូនឬក៏ពិបាកក្នុងការមានកូនបងបងអាចទំនាក់ទំនងមកកាន់អ្នកគ្រូផ្ទាល់បានតាម Telegram 069 3167 14អរគុណ។